ម៉ែអ្នកគ្នា Free Fire ចិត្តល្អខ្លាំងមែនទេនេះគឺថាឲ្យកដោខ្ញុំអីចឹងណាកប់សេរីយោកប់សេរីយោលើកទី1នេះដែលព្រីភ្លើងវាចិត្តល្អឲ្យកដោខ្ញុំអីចឹងណាគេថាអរគុណទៅកាន់ព្រីភ្លើងខ្លាំងមែនទេអរគុណអាម៉ាក់ធំធំយ៉ាហើយតឥឡូវបើគ្នាយើងចង់ដឹងថាកដោនឹងកដោអីគ្នាយើងតោះចូលទៅបើកជាមួយខ្ញុំទាំងអស់គ្នាចង់ដឹងថាព្រីភ្លើងវាឲ្យអីយើងអីចឹងណាមើលតាប្រអប់សារនោះដឹងហើយតោះឥឡូវយើងចុចមើលទាំងអស់គ្នាសង្ឃឹមថាមួយលានពេជ្រទៅចោះនេះ1 2 3ចុយ50ពេជ្រ ចយអញខំអស់គុណវាឡើយមួយថ្ងៃស្មានវាឲ្យកដោអីម៉ែព្រីភ្លឹងលេងសើចនឹងជីវិតខ្ញុំដល់កនេះឲ្យ50ពេជ្រចយម៉ែអើយ50ពេជ្រយកធ្វើអីចេញហើយគ្នាយើងបានពេជ្រដូចខ្ញុំអត់បើបានពេជ្រដូចខ្ញុំគ្នាយើងកុំភ្លេច comment នៅក្នុងវីដេអូនេះឲ្យខ្ញុំដឹងម្នាក់មួយផងហើយអ្នកដែលមើលវីដេអូនេះដល់កន្លែងទៅនេះគ្នាយើងកុំភ្លេចជួយ like ក៏ដូចជា share វីដេអូនេះម្នាក់មួយផងអ្នកនៅមើលនៅក្នុង YouTube គ្នាយើងកុំភ្លេចជួយ like ក៏ដូចជា sub ឲ្យខ្ញុំម្នាក់មួយផងហើយអ្នកមើលនៅក្នុង TikTok គ្នាយើងកុំភ្លេច follow ក៏ដូចជាចុចបេះដូងឲ្យខ្ញុំម្នាក់មួយផង bye bye វីដេអូមានប៉ុណ្ណឹង។